្លាយ CPS តាមរយៈលឿងក្លៀនតាមចង់រីនីទស្សនាដូចតទៅបាទអុយនឹងហើយបាច់អង្គុយទេអូនបាច់អង្គុយទេបងមានរឿងចង់និយាយថាបងទោះជាយ៉ាងណាក៏ដោយមកចំហ៊ានងាប់ដង្ហើមចុងក្រោយក៏បងនៅតែស្រឡាញ់ណាស់ដែរនិយាយមែននិយាយតាមត្រង់ខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏ស្រឡាញ់បងឯងដែរទោះបីជីវិតខ្ញុំងាប់ទៅដល់ណាគឺអូនទៅជាមួយបងនិយាយទៅអូនឯងអូនឯងដូចជាក្របឈាមដែរក្នុងសាច់បងអញ្ចឹងអញ្ចឹងគឺអត់គ្នាបានខ្ញុំនិយាយអញ្ចឹងហ្នឹងហើយខ្ញុំក៏ដូចឯងអញ្ចឹងដែរយើងបដូរផ្ដាច់ជាមួយគ្នាណាហេអង្គឯងមកហើយចិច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 អូយអូមអូយអង្គឯងអត់ទេអូយអូយមកណាណាអូយមែនអូយហើយចង់កាន់ប្លាដៃប្លាជើងណាណាណាវិញចេញម៉ែអាយស្លាញ់គាត់ណាស្លាញ់គាត់អត់ទេខ្ញុំស្លាញ់គ្នាមួយមកគ្រឹមចេញផងទៅទៅម៉ែអូថាឆ្ងាយពីវិកោណាអាយកបោបោខោឡើយហើយអត់ទេហេអាយម៉ែប៉ាអូចេញណោចេញណោបាទកុំហីជួយអញអាក្រឹនថយវិញអាក្រឹនជួយអញហើយអាចតឆ្ងាយហើយបងបងអត់ទេបងកូនសម្លាញ់គ្នាមកមកក្រឹនខ្លាំងថយវិញបងអមេកូនសំបងអាក្រឹនចាំងឲ្យបានអត់ទេឲ្យគាត់ណាបានឲ្យឆ្លាញ់គាត់នឹងអញមិនអោយហីគាត់ហ្នឹងហើយចេះសុពលហ៎វាឲ្យគេមកណាវាគាត់អញអញចាតែម៉ែអញក៏ចាដែរអាណាធំជាងហ៎ឲ្យចាំខ្លួនទៅហ៎ហេសាញ់លៀបអាយអញយកកូនអញហេអញមកយកកូនអញបងអញយកកូនអញទៅអាយយ៉ាងមកវាអោបខ្ញុំហេវាអោបខ្ញុំមកនេះបងអញកូនសម្លាញ់កូនមួយគាត់ទៅបងអញចឹងអានឹងសត្រូវអញចាំងពីថ្មីថ្មីពុកអើយពុកសំបងពុកកុំបាយបាក់ខ្ញុំអីពុកខ្ញុំស្លាញ់គ្នាស្លាប់នោះមួយគ្នាឲ្យពុកអញមិនអោកូនអញកាជាមួយនឹងកូនឯងទេអញក៏មកកូនអញកាមកកូនឯងដែរហើយមើលកូនឯងសអត់កំពុងភ្លឹងអូខោអាសសចាទេកូនឯងលាញ់ខាត់មើលហើយហីសំបែដាក់ជើងកូនឯងតែឃើញផងកូនឯងសាច់ឈាមក្រហមងៀលឈាមមកក្រហមមិនសាច់ជាប់ថ្ងៃចាំមើលម៉ៃវាចាទៅអញចាំអាខាំមកបាច់ខាត់តែទាំងពីរអញមិនអោជួបព្រះអញមិនអោកាអញមិនអោជួបសាច់ឈាមមួយឯងទេអញក៏មកអោដែរឈប់ល្មមធប់ឆ្លោះគ្នាឯងមកបញ្ចប់ទៅបើវាស្ដាយគ្នាកាលគ្នាទៅថ្ងៃអីកូនថោកទាំងពីរនាក់ហ្នឹងម៉េចហេអាចចូលថោកបបោវាមិនសឹកចូលស្ដីទេគេឯងមកហៅអាចចូលហេអញកូនស្រីឲ្យហៅអីទៀតពុកពុកណាពុកណាពុកសំងងពុកណាអញខ្ញុំស្រឡាញ់គ្នាមួយបងគ្រឿងទៅម៉ែណាស្ងៀមទៅកំអាអាធ្វើថោកអត់ទេឥឡូវឯងបើសិនជាអញចូលស្ដីកូនឯងប្រកបអញបានអូអញគ្មានប្រកបបានទេសាច់ឈាមដូចឯងឯងប្រកបតែមិនលៀនទេមិនលៀនទេហាហេឯងវាយកតិចមែមកលៀនសាកូធ្វើអីយកអស់ចាអញអត់មានទេមានបានចុះមានបានបើចាអាយចង់ចូលអាយចូលអាយមានបានចុះ10មកនេះអាច10ម៉ឺនមិនអមអើអូយមិនចាំ10ម៉ឺននេះតិចទៀតទេចុះតិចទៀតមកតិចខោឲ្យរបូតលុយ10ម៉ឺនក៏អញឲ្យនេះអើមកនេះមកតិចតោះឥឡូវរៀបការឲ្យអើតែពលាញអកេះឲ្យចេញអរគុណពុកតែមកហូបឲ្យតែចេញហូបអញចេញអញជួយកាន់តែលុយឲ្យចេញអញ្ចឹងអាពេលហ្នឹងពេលកូនកាឯងធ្វើអាចារ្យឯងខ្ញុំយកលុយអើអញជួយអាចារ្យអើបានហើយបានខ្ញុំសួរកូនទាំងពីរនាក់បានជួបគ្រោះគ្នាបានកុបេអេវ៉ាំងអរគុណម៉ែហេតពុកអ៊ំឥឡូវម៉ែសួរណាកូនណាកូនប្រុសកូនស្រីចាកូនឯងពិតជាស្រឡាញ់គ្នាមែនទេស្រឡាញ់គ្នាខ្លួនស្រឡាញ់កូនឯងចាមួយស្រឡាញ់គ្នាតាំងមកទូអើស្រឡាញ់បើស្រឡាញ់គ្នាស្រឡាញ់ឲ្យរហូតណាកូនឯងចាឲ្យល្អណាគ្នាស្មោះស្ម័គ្រគ្នាកូនណាឯងកុំដូចពាក្យចាស់បុរាណពូលថាស្រឡាញ់គ្នាបដូរដាច់ដូរអាចគ្នាស៊ីកុំអញប្រាប់ឯងអេវាមិនដាក់ដាក់ភ្នោបដូរអាចទេពុកបើថាឲ្យភីមឲ្យស៊ីខ្ញុំស៊ីទៀតអត់ទេបងស្រឡាញ់តែចិត្តហើយចិត្តបានហើយម៉ែកំដោះថ្នាក់នឹងពេកកូនល្អអាណាយកចិត្តឲ្យយកទាំងខ្លួនអើយឈប់របងកូនកូនឯងល្អណាស់ចង់ស៊ីអាចភីមបើជួយចាំម៉ែកាឲ្យកូនណាអរគុណឯងម៉ែតបងម៉ែហេតុទៅពេញនងឯងអើអត់វាស្រឡាញ់គ្នាវាមិនទេអរគុណអ៊ំវាអោបខ្លួននឹងទៀតអរគុណឯងពងចង់រៀបការបានហើយអរគុណអ៊ំបានហើយអីនេះដែលអ៊ំឲ្យបង្រៀនចូលស្ដីនឹងខ្ញុំអរគុណណាអនាគតឲ្យខ្មែរអញមានអារម្មណ៍លើបានបានហើយមក
ួយឆ្នាំកន្លងផុតទៅទៅអាចារ្យដល់នៅផ្ទះអត់ឯងហើយចុះធំញ័រណាឯងហារំភើបឯងអាយុប្រមាណណាក៏ញ័រញ័រហាញ័រញ័រចង់តាខ្ញុំសុំអត់តែចឹងចង់អីហាហៅអាចារ្យមកអាចារ្យចង់ស៊ីកដាប់ដៃហាហានៅផ្ទះអត់អីក៏ប្រឹងអាអីអាណាគាត់ថាអាចារ្យធម្មតាខ្ញុំមិនដឹងអាណាហៅអាបងចាអាចារ្យហើយអាចោមចាអូច្រឡំអាហ្នឹងចាអត់ដឹងអាចារ្យកាណាគេក៏អាដាច់ប៉ាត់ណាអញឃើញទេឃើញទេឃើញទេគាត់ស្ដីឲ្យម៉ៃអាចារ្យមួយយកអាវពាក់លេងលោអានេះរកណាអត់ស្គាល់សល់ស្គាល់ទៀតយប់ហ៎អឺអញដាច់ចាំណាម៉ាក់ឯងបាត់ជីមកពួកអាក្មេងៗវាគ្វាលគូស្រីខ្ញុំខ្លាចលោកអាចារ្យអត់មកខ្ញុំប្រើអំពើហង្សាមាត់តិចទៅអូមិញលបងឯងទៅហើយមិនសួរលោកខ្ញុំតាខ្ញុំមកក្មេងគ្វាលគូមិនដឹងថាលបងឯងណាបងហើយចេះមកដេញវេលាកូនហ្នឹងកូនខ្ញុំហ្នឹងណាចាវាបង្រត់គ្នាតាំងពីខែ11ហ៎អើយស្អីគាត់លាក់ទុកថ្ងៃទី1វាចេញតាំងម៉ោង4ឆ្កួតចេះលាក់លាក់ខ្លះទៅលាន់អាលុយសុបែបែអាសតម៉េចលបងដេញបានអត់អីដេញនឹងដេញថ្ងៃដេញចិត្តវាផៃដឹងវាទៅដល់ណាឯងវាថ្ងៃដែរហើយមើលទៅឥឡូវចេះកូននឹងឈ្មោះអីអូឈ្មោះមីដួលដឹបជុំឯងមិនក៏ដាក់ដួលដឹបដាក់ដួលស្រួលហ្មងទៅអត់ទេថ្ងៃនេះដួលដឹបតែស្រួលហើយថ្ងៃនេះពុតខ្ញុំចង់ងាប់ហ្នឹងថ្ងៃនេះភ្លៀងធំហ្មងណាចាពុតខ្ញុំល្អវ៉ាវប៉ះដើមរហងធ្លាក់ដូងមកដឹបខ្ញុំដាក់ដួលដឹបទាំងហ្មងទៅអូហើយមករកធ្វើអីគេដេញដេញពលីចង់ឯកាវាហ្នឹងហ្នឹងហើយដេញពលីកាកាពីដួលដឹបនឹងអាសង្ហាកូនលបងសង្ហៃវាបង្រត់គ្នាយូរហើយអាបងប្រាប់ឥឡូវកូននឹងនៅណាចុះថាអត់ដឹងនៅណាទេវាទៅតែប្រាប់អីអាកូនអត់នៅដេញពលាការមិនអាញ់ដល់ចឹងអញវាគ្រូយើងដេញទុកឲ្យហើយគ្រូវាមកការហ្មងថ្ងៃណាមកការក្រឹបអេអាយចុះដេញដេញអត់មកអញខាតទេចុះមិនទៅខាតបងអាចអានេះឲ្យហេតុណាឲ្យហេតុហើយបងដាក់ថ្ងៃណាធ្វើមិនក៏ដល់បងឯងដាក់ថ្ងៃចំណិញចំណងដៃអើយកូននឹងឆ្នាំអីគេអូយចាប់ហ្នឹងអមកូននឹងម៉ែម៉ែវាគេហ៎ទីគូអញចាំអើយខ្លាំងបរិចលឺលុបប៉ុណ្ណឹងមិនឯងជាមួយអញមិនអញលេងតាតាំងតែតែណាកូនហេហេម៉ាហេគេហ៎គូប៉ុណ្ណឹងសោះហើយកុំមិនយល់មុខអញហ៎អញអាចារ្យដេញពលាអូឆ្លើយចោមរាយមកធ្វើប្រពន្ធអញក៏មកខាងណាអញហេចេះដល់ប្រពន្ធចេះថាខ្ញុំបានមិនអីចេះដល់ខ្ញុំមកខ្ញុំមិនដឹងអីស្ដីណាអាយធ្វើអញ្ចឹងអានាគេអានាគេមកលេងលីអញទៅខ្លួនទេចេះខ្ញុំប្រាប់ឲ្យថាថាគាត់អូយគាត់ក៏ថោកទៀតមែនហ៎ពួកឯងមកថោកទៀតពួកឯងថោកទៀតពួកឯងថោកទៀតអូយឯងមិនខំចង់ខាងណាអញអើអាចាឯងមានឲ្យពួកក៏មិនចឹងថាកូនចឹងឲ្យឯងហ៎អាចកាត់ចូលស្ដីថាច្រឡាញ់មានណាហ៎អានេះមិនស្លាញ់តែមកពីបងកូនណាស់ហើយនិយាយមកចេះស្ដាប់ហើយតែចឹងចឹងអាណាគេដេញពលីអញចាអើអញអាចារផងអញឆ្ងល់កូនចាំមួយថ្ងៃមួយថ្ងៃអង្គុយតែចឹងឲ្យវាចេះតែអីអត់មានមកជេរអញឯងអត់មានជេរអញអាចារមិនខខ្ញុំចេះប្រឹងបាក់ឯងខ្លាំងមែនខ្លាំងណាស់អញងាប់ប៉ុនអញទៅធ្វើប្តីគេអាំងឯងស្អីគេហៅលុយឲ្យគេហ្នឹងអញថាដាច់កោប្រុយលុយសាមាជុំនេះសាមាកូនលបងឯងមែនកូនស្អីគេមិនអានប្រាស់កូនបងឯងដេញដេញពលីអូខ្ញុំស្មានតែកូនអាលីណាអាសាហាវអានេះចេះអញមើលអញទៅប៉ោតឲ្យមិនខំទៀតអញទៅប៉ណ្ដឹងមិនខំទៀតអូយើងអញមិនខ្លាចដែរមិនខំឲ្យខ្ញុំណាស់ខ្ញុំខ្លាចហើយណាមកលុយខ្ញុំប្រាក់ឲ្យឯងណាបើមិនចេះណែដល់ឲ្យកូនឯងទេណាញំខ្អាចញំកូនចោះជិះផ្ទះខ្ញុំលឿនខ្អាចចេញកូនហ្នឹងមិនអាញំធ្វើខ្អាចហ្នឹងបើវិញខ្អាចឲ្យកូនឯងអូខ្ញុំប្រាប់ហើយកុំបាញ់តែគួយតូនលបងឯងកាងៃទីម៉ានកាងៃសុកអូងៃសុកអើមរស់ងៃសុកដាក់ដាក់ខ្ញុំងៃសៅទី21ឆ្នាំ2010បងអើឥឡូវយកតាមលបងឯងមកយកតាមខ្ញុំមកអើពលីតាមទឹកឯងវិញអាកូនអញកើតទៅហើយនៅទេ
ចុំបាយចានបាយឆ្នាំងអស់លីងអើយឯងធ្វើអាចារ្យដេញពលីកូនបាយនេះរាល់ថ្ងៃអាណាគេដេញទៀតហើយថ្ងៃនេះហត់ណាស់តាំងនាមខ្លួនឯងអេមេឃុំតែប៉ុណ្ណឹងចាញ់មកដល់មេឃុំដល់មេឃុំហ្នឹងណាអាយដរមេឃុំមនុស្សស្មោះស្នេហ៍អូនឯងនៅក្នុងហ្នឹងជាចេញមេឃុំមេអមមិនមិនយល់ហ្នឹងអីចាថៃនោះអមចាថៃចាបាទខ្ញុំសុំបដងអមបដងរឿងអីបដងរឿងសម្រស់ខ្ញុំខូចសម្រស់ខ្ញុំនេះសម្រស់ខ្ញុំនេះម៉េចសម្រស់ហ្នឹងម៉េចខ្ញុំសុំសុកចិត្តកាត់អាហារខ្ញុំ៣ពេលខ្ញុំធ្លាប់ហូបសត្វក្របស្លែងសូមសំបញ្ញក្របបែកមិនសំផឹកទឹកផឹកវិញសត្វផឹកទឹកលូខ្ញុំសុកចិត្តផ្ដាច់ព្រោះតែគាត់ហ្នឹងផ្សាយតាមអនឡាញសលេគាត់ហ្នឹងលៀបមកកំប៉ុងសឥឡូវខ្ញុំលៀបអីមានសណាមកពួកខ្ញុំហ៎លៀបអស់មកកំប៉ុងហើយអស់កំប៉ុងហ៎មានសអញទីនេះមើលមើលមើលដោះមកមកដោះដោះមកអូអូអមើយចាំមើលអមឯងស្ដាប់ខ្ញុំនិយាយសិនខ្ញុំប្រាប់គាត់ថាចែកថាមុខបងឯងជ្រៅអញ្ចឹងលៀបមកកំប៉ុងហ្នឹងវាមិនតាន់ឃើញលទ្ធផលទេទើបតែបានលៀបមកកំប៉ុងចែកទើបតែបានមកកំប៉ុងហ្នឹងហើយមកកំប៉ុងហ្នឹងលៀបអត់តាន់អស់ទៀតហើយមិនដឹងថាគាត់ធ្វើតាមការណែនាំរបស់ខ្ញុំអត់ពីខ្ញុំឃើញតាមអនឡាញសាច់សលៀបមកកំប៉ុងសមិនសនេះមកមកតិតមុខដូចផ្ទះមកកំប៉ុងលៀបមិនតាន់អស់អានតិតអើយមុខនេះសំបីតែ100កំប៉ុងបានអស់ហ៎បាច់ទេឯងអើយកុំថា100កំប៉ុងមកលៀនកំប៉ុងក៏អត់ជាដែរនោះអមឯងមុខនេះក៏យកដីចាក់ណែបើថាមិនស្រួលទៅទៅអាបុលពឹងគេអត់គេឈូសមកវាឆាប់ស្មើជាអើយបើឯងខ្ញុំសង្ស័យតើបើឯងធ្វើអត់តាមការណែនាំរបស់ខ្ញុំទៅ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 អត់បានណាខ្ញុំអីអមអមអមចាអើយអាយអើយពួកមេឃុំរឿងចឹងចង់ស្មុកស្មាញគ្នាដោះស្រាយឲ្យប្រជាជនគ្រាន់តែរឿងលៀបមិនសងក៏មករោរឿងណែមេឃុំណែធ្វើម៉េចឲ្យមេឃុំជួយដោះស្រាយជីមាត់គេណាអាយកៅឆាយទាំងព្រលឹមហ្មងម៉េចម៉េចអីបែកកែវិញអត់កែមែនរឿងអើយអីអូនអូហៃសៃទៀតអីអីទៀតហើយនេះនៅក្នុងបន្ទប់ដេកគ្នាតែពីរនាក់ភ្នាក់ឡើងខ្ញុំប៉ោងឃីវផ្លែមកជិងអូចុះអានេះមកឲ្យកើតអីខ្ញុំប្រឹងវាវាយខ្ញុំហាវាវាយខ្ញុំទេភ្នាក់ឡើងខៀវព្រេចមកជិះវាវាយខ្ញុំហើយនៅក្នុងបន្ទប់តែ2នាក់ទេតែ2នាក់ទេហើយនៅតែ2នាក់មិនដឹងអាណាវាយអាណាទៀតលោកមេឃុំជួយគិតមើលអង្គុយផឹកតា2នាក់មិនឡើងអាណាវាយខ្ញុំភ្នាក់ឡើងហើយបែរមកនេះមកអញមើលមុខអាចិមិនឃើញទេខ្ញុំភ្នាក់ឡើងគឺព្រៃមកធៀងគ្មានណាវាយទេបើវាមិនវាយមានណាវាយទេអូចុះណាវាយអីអត់បានវាយទេខ្ញុំស្បត់វាណាវាយខ្ញុំអត់ចុះបើវាណាវាយចាប់បែរមើលមុខមិនឃុំស្អីហេចុះបើមិនឃុំមិនមើលមុខខ្ញុំមិនដឹងថាខ្ញុំមើលមុខចាប់វាទៅចាប់វាទៅចាប់វាទៅពីបោះឥឡូវវាចោលតាវាវាយអីអូថាអីវាយវាខ្ញុំមានសាក់សៃវាវាយខ្ញុំខ្ញុំមានសាក់សៃចុះណាសាក់សៃចុះណាសាក់សៃខ្ញុំខ្លួនខ្ញុំផ្ទាល់អេខ្ញុំមកប្តឹងពីវាយមុខខ្ញុំខ្ញុំគ្មានសាក់ស្អីដែរអត់សាក់ស្អីឲ្យមួយណាវាអូនអត់តែពីណាវាខ្ញុំអត់អត់បានធ្វើសាក់ស្អីឲ្យទេវាអ្នកវាយខ្ញុំអូវាចោតតែឯងទេអ្នកវាយវាខ្ញុំអត់បានវាយវាទេវាវាយខ្ញុំវាវាយខ្ញុំអញតែអញដឹងហើយអានឹងវាយអានេះអានេះវាយនោះផឹកតែពីអ្នកទេមិនដឹងអាណាវាយចំវាថាវាខ្ញុំវាយវាចាប់ពីដល់ឡើយចេះឡើយចេះវាវាយខ្ញុំឥឡូវចេះអ៊ំដោះស្រាយឲ្យនីតិវិធីខ្លីបំផុតឥឡូវពីរនាក់ឯងបញ្ញាប់ត្រឡប់ទៅវិញដេករោនឹកថាអាណាវាយដល់រោនឹកឃើញហើយចាំហូតមកប្រាប់អ៊ំមានអាណាទេអានឹងវាយនឹងវាលះវាយខ្ញុំថាដឹងហើយក្មួយឥឡូវតែវាអ្នកវាយឯងតែមើលមុខមកមិនខំនេះចាំមិនខំមិនមើលមុខខ្ញុំមិនឃើញឥឡូវទៅដេករោនឹកស្អីទៅបាត់ដឹងច្បាស់ចាំមកខ្ញុំត្រូវហេតែគាត់ត្រូវទេចិត្តត្រូវចិត្តហើយវាវាយខ្ញុំតែឡើយតែផ្ទះសិនណាចាំស្វាងចាំស្វាងចាំមកប្រឹងនេះដេកអូននោះចាំពីរនាក់អាឡាវាយខ្ញុំអាមិនច្អល់មិនខំអ្នកផឹកពីរនាក់មិនខំអីហេយូយូចង់ថាឯងវាយវាទេណាអើយឯងហ្នឹងឯងមិនចឹងអូយអាអូយរឿងអស់ពីមួយរឿងចូលរឿងមួយរឿងចូលរឿងតែមកគប់អូបបាក់ចិត្តយើងជានេះដោះស្រាយគេអូច
ចំចំចំអើយណៃណាកូនណៃអាយកុំសបាំងពេកណាកូនណាឲ្យរបស់របស់បាននេះម៉ែឲ្យខ្ញុំកូនឡាខុំមកឡាខុំមកឡាខុំក៏ឡៃធ្វើការឡាខុំអីមិនគាត់មកផ្ដាច់ខ្ញុំមកសើមអត់វិញហ៎នេះជួយឡាខុំអញមិនបាច់ឡាខុំអញបាញ់ញើញហ៎មិនក៏ហៅខ្ញុំប្រាប់មកក៏ឌីខ្ញុំសិនចិត្តណាហ៎ឲ្យជួយស្នាមកគាត់មកសើអត់វិញណាម៉ែមិនអើកុំសើម៉ែធ្វើរឹកជប់ជប់ជប់ឯងឯងម៉ែយកមកអូម៉ៃមេខ្លាំងឈប់ឈប់អើយមកមកណាមកណាមកមកមកជិតមកនេះមកមេខុំហើយមកអើយមេខុំមេខាញ់ឲ្យខ្ញុំហ្នឹងតែកន្លែងធ្វើការអើយតោះស្រាយសិនណែអាចធ្វើការអញម៉ាអញទឹកទឹកបើឈឹងទៅបើខឹងទៅទៅខ្ញុំនិយាយណែកូនណាមិនក៏ឆ្លោះគ្នាអញ្ចឹងកាលពីមុនកូនឯងថាបដូរផ្ដាច់គ្នានោះនោះថាបដូរអាចព្រោះសេចក្ដីពីមុនគេមិនស្រឡាញ់គ្នាសឹងអាស្រឡាញ់ចង់ចង់ចង់លឹកនេះទៀតណាខ្ញុំក៏ស្រឡាញ់វាដែរអញបងបាយខ្ញុំក៏ស្រឡាញ់ដែរអើលុយកាក់លុយអីអញឲ្យពីនេះឯងចាប់ដៃគ្នាស្រឡាញ់គ្នាទៅចាអាណាអាណាដឹងវាកាស់ឲ្យវាកំណត់កើតអញ្ចឹងហើយចាំបងឯងកំណត់កើតអើយវាមិនមែនទេពីនេះឯងចាំឯងសិនពីឯងអត់កើតទៅពីនេះលុយកាក់ឲ្យឆាប់ដងឲ្យស្រឡាញ់គ្នាចាប់ដៃគ្នាអូនកុំទឹកមកទឹកកោដាក់កោពេកចាក់ប្រាប់ឲ្យខ្ញុំឈប់ហើយនេះចង់ឈប់ទៅមិនឃុំទៀតមកបានណាមកមកឡើយឈប់សិនមកពីគាត់ណាកូនកុំប្រើអំពើហឹង្សាក្នុងគ្រួសារចឹងវាមិនល្អទេចាប់បែកគ្នាទៅណាប្រើដល់ណាក្បាលឡើងប៉ងគុណតាមកន្លែងចៃមុនទៅអីឯងតែផ្ដើមឈប់វាមានទៅវាមានមកតែពួកបើមិនទៅភ្នៅក៏វាមកដែរចាប់ដៃគ្នាទៅឈប់ធ្វើអញ្ចឹងទៅឲ្យឯងធ្វើមេឃុំផងកើតទេខូចគេទៅជួអស់ហើយចាប់ដៃអីគាត់ចាប់ដៃខ្ញុំមុនមកចាប់ដៃអីគេតែសុំទោសគ្នាសុំទោសគ្នាទៅវិញទៅមកប្រពន្ធសុំទោសមុនយើងស្រីមកឡើយខាងនេះទេអោបភ្នែកមុខអញមួយទៅស្រីនឹងឲ្យវាទន់តិចសុំទោសប្តីទៅអោបទៀតមើលទីបាយយំនេះអើយអើយខ្ញុំខ្នាញ់អញតើគាត់តែប្រពន្ធខ្នាញ់នឹងធ្វើចឹងហ្នឹងមិនអញនឹងដល់អាតាក់ស៊ីអីបាទគាត់ថាបញ្ចប់ដំណឹងចាអើបញ្ចប់ចាអរគុណច្រើនចាចាសសូមអរគុណអ្នកក្រុម complaint CBS ចាពេលវេលានៃកម្មវិធីចាជីថាក concert របស់យើងក៏បានឈានដល់ទីបញ្ចប់ចាសូមអរគុណដល់ការតាមដានទស្សនាចារបស់លោកអ្នកចាជួបគ្នាថ្ងៃអាទិត្យសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលចាយើងខ្ញុំក៏ដូចជាក្រុមការងារសូមអរគុណសូមគោរពលា